ភ្ញៀវទេសចរបរទេសនៅតែមានចំណូលចិត្តជិះរទេះគោទៅទស្សនាគំនូរបុរាណនៅវត្តពោរុក្ខារាមហៅវត្តកំពង់ត្រឡាចលើវត្តពោរុក្ខារាមហៅវត្តកំពង់ត្រឡាចលើនៅតែជាទីចាប់អារម្មណ៍របស់ភ្ញៀវទេសចរបរទេសដែលតែងតែចូលទស្សនាជារៀងរាល់ថ្ងៃដោយសារតែមានទាំងគំនូរបុរាណដែលមានអាយុកាលជាង300ឆ្នាំមុនទស្សវត្សទី17អ្វីដែលពិសេសនោះក្រៅពីអញ្ជើញទៅទស្សនាវត្តដ៏ចំណាស់មួយនេះតាមមធ្យោបាយរថយន្តភ្ញៀវទេសចរដែលចុះពីកប៉ាល់ទឹកបានជិះរទេះគោដែលជាមធ្យោបាយបុរាណកាលរបស់ខ្មែរផងដែរវត្តកំពង់ត្រឡាចលើស្ថិតក្នុងភូមិអ្នកតាហាងឃុំកំពង់ត្រឡាចស្រុកកំពង់ត្រឡាចប្រជាពលរដ្ឋដែលបានចងក្រងជាសហគមន៍ក្រុមរទេះគោសម្រាប់ដឹកភ្ញៀវទេសចរបរទេសទាំងនោះបានសម្ដែងក្តីរីករាយនៅពេលបានដឹកភ្ញៀវបរទេសដោយពួកគាត់បាននិយាយថាភ្ញៀវទេសចរបរទេសមានការចាប់អារម្មណ៍និងការជិះរទេះគោនេះខ្លាំងណាស់ពួកគេមួយណាក៏ដូចមួយណាពេលបានជិះរទេះគឺសប្បាយព្រោះពួកគាត់មិនធ្លាប់បានឃើញនិងបានជិះពីមុនមកនៅពេលបានជិះរទេះគោដែលជាមធ្យោបាយធ្វើដំណើររបស់ខ្មែរយើងតាំងពីបុរាណកាលមកភ្ញៀវទេសចរទាំងនោះបានសម្ដែងនៅក្តីរីករាយដោយបានថតរូបជាមួយរទេះនិងថតឲ្យគ្នាម្ដងម្នាក់ទៀតផងបងប្អូនប្រជាពលរដ្ឋអ្នកបរទេសគោដឹកភ្ញៀវបានបញ្ជាក់ថាពេលឡើងពីកប៉ាល់ភ្ញៀវត្រូវជិះរទេះគោមកកំសាន្តនៅវត្តកំពង់ត្រឡាចលើនិងបានចូលទស្សនាព្រះវិហារនិងគំនូរបុរាណនៅតាមជញ្ជាំងព្រះវិហារបន្ទាប់មកពួកគាត់បានជិះរទេះគោត្រឡប់ទៅជិះកប៉ាល់វិញដែលចតនៅមាត់ទន្លេមុខសាលាឃុំកំពង់ត្រឡាចចំពោះតម្លៃវិញមានពីរប្រភេទគឺសម្រាប់ភ្ញៀវចុះពីរថយន្តមកទស្សនាវត្តកំពង់ត្រឡាចក្រោមហើយត្រូវជិះរទេះគោទៅវិញជិះកប៉ាល់វិញមួយជើង4ដុល្លាររទេះគោមួយភ្ញៀវជិះតែម្នាក់ឬ2នាក់ប៉ុណ្ណោះចំណែកភ្ញៀវឡើងពីកប៉ាល់មកជិះរទេះគោពេលទស្សនាវត្តហើយជិះត្រឡប់មកវិញតម្លៃ5ដុល្លារបច្ចុប្បន្នរទេះគោសម្រាប់ដឹកភ្ញៀវមានជាង60រទេះដោយបានចែកជាក្រុមតូចក្រុមតូចក្នុងមួយក្រុមមួយក្រុមមានចំនួន10រទេះសម្រាប់ដាក់វេនចែកគ្នាដឹកផងនិងដើម្បីងាយស្រួលក្នុងការតាក់ហៅមកដឹកភ្ញៀវផងដោយនឹងដាក់វេនគ្នាដឹកដោយបានស្មើគ្នាមិនច្រណែនគ្នាចំណែកលោកសេងសាលីប្រធានមន្ត្រីទេសចរខេត្តកំពង់ឆ្នាំងបានបញ្ជាក់តាមទូរស័ព្ទថារយៈពេល9ខែឆ្នាំ2024ភ្ញៀវទេសចរបរទេសដែលបានចូលរួមកំសាន្តលើទឹកដីខេត្តកំពង់ឆ្នាំងមានចំនួន 16,455 នាក់គឺបានកើនឡើង 71.35% បើប្រៀបធៀប9ខែឆ្នាំ2023រយៈពេលដូចគ្នាចំណែកភ្ញៀវជាតិមានចំនួន 1,622,296 នាក់ខេត្តកំពង់ឆ្នាំងមានរមណីយដ្ឋានសរុប25កន្លែងក្នុងនោះរមណីយដ្ឋានប្រវត្តិសាស្ត្រ10កន្លែងនិងរមណីយដ្ឋានធម្មជាតិ10កន្លែងដែលមាននៅក្នុងស្រុករលាបអៀ6កន្លែងស្រុកបរិបូរ2កន្លែងស្រុកកំពង់លែង8កន្លែងស្រុកកំពង់ត្រឡាច2កន្លែងស្រុកសាមគ្គីមានជ័យ2កន្លែងនិងស្រុកទឹកផុស5កន្លែង Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ